បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបយើងកំណត់ coordinate នៅក្នុងកម្មវិធី OpenRoad Designer 2019បាទអញ្ចឹងបងប្អូនដែលជាអ្នកប្រើកម្មវិធី drawing ជា AutoCAD ក្តីឬក៏ជា Civil 3D ក្តីហើយអ្នកខ្លះហ្នឹងគឺគាត់បានស្គាល់ហើយគឺតាក់ទងទៅនឹងកម្មវិធី OpenRoad ហ្នឹងគឺវាត្រូវបានប្រើប្រាស់សម្រាប់ការងារ design ផ្សេងៗដូចជាផ្លូវឬក៏ site development ឬក៏ខាង real estate អីហ្នឹងអញ្ចឹងគឺយើងប្រើ OpenRoad បានដូចគ្នាដូចជាមួយនឹងកម្មវិធី AutoCAD Civil 3D ដែរបាទអញ្ចឹងថ្ងៃនេះនៅក្នុងវីដេអូរបស់ខ្ញុំនេះគឺខ្ញុំនឹងបង្ហាញពីរបៀបយើងកំណត់ coordinate ជាមុនសិនដើម្បីយើងអាចប្រើប្រាស់ឬក៏គូសវាសផ្សេងៗនៅក្នុងកម្មវិធី OpenRoad ហ្នឹងអញ្ចឹងបងប្អូនដឹងហើយពេលយើងបើកកម្មវិធីមកភ្លាមយើងត្រូវការបង្កើត file មួយឬក៏ច្រើនដើម្បីយើងអាចធ្វើការបានអញ្ចឹងមុននឹងយើងអាចធ្វើការបាននោះយើងត្រូវកំណត់ coordinate ឲ្យបានត្រឹមត្រូវដើម្បីជៀសវាងមានបញ្ហានៅពេលដែលយើងយក file នេះទៅឲ្យគេឬក៏យើងច្បាច់បញ្ចូល file ហ្នឹងបញ្ចូលគ្នាឬក៏យើងយកទៅធ្វើការងារផ្សេងទៀតដែលវាមានវាជួបប្រទះបញ្ហាជាច្រើនដូចជាពេលយើងបញ្ចូលគ្នាទៅគឺវាអត់ស៊ីគ្នាពេលខ្លះគឺដាក់ទៅគឺខុសបណ្ដោយអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងគឺយើងមានវិធីទី1គឺយើងកំណត់ coordinate ឲ្យត្រូវគ្នាឧទាហរណ៍ថាយើងធ្វើការងារមួយនៅក្នុងស្រុកខ្មែរអញ្ចឹងយើងត្រូវកំណត់ coordinate មួយដែលអ្នកខាង GS ឬក៏អ្នកខាង CAD drawing ហ្នឹងគាត់ប្រើដើម្បីឲ្យច្បាស់ថាការងារហ្នឹងគឺពិតជាត្រឹមត្រូវតាម location នៅស្រុកខ្មែរពិតប្រាកដមែនបាទដើម្បីជាការចាប់ផ្ដើមហ្នឹងយើងអាចចាប់ផ្ដើម create new file មកក៏បាន create new file ហើយយើងរើស sheet ដែលវាមានជា default នៅក្នុងនេះយើងអាចរើសយកមួយណាមកដែលតាក់ទងទៅនឹងការងារយើងឧទាហរណ៍ថាយើងធ្វើការតាក់ទងទៅនឹង terrain យើងអាចរើសយក 3D sheet ឬក៏ការងារផ្សេងទៀតហ្នឹងយើងអាចរើសយក 2D បានបាទអញ្ចឹងបន្ទាប់ពីយើងរើសហើយគឺយើងចុច save មកបងប្អូននឹងបាន file មួយហើយតែ file នេះគឺអត់តាន់ពេញលក្ខណៈទេដោយសារតែយើងត្រូវការកំណត់អីគឺកំណត់ coordinate អញ្ចឹងការកំណត់ coordinate នេះគឺយើងអាចចូលបានតាមពីរផ្លូវទី1គឺយើងអាចចូលមកបដូរកន្លែងនេះគឺយើងបដូរកន្លែង workspace ទៅជា geotechnical បន្ទាប់មកនៅក្នុង site map នេះគឺយើងអាចឃើញគឺ coordinate system អញ្ចឹងពេលយើងចុចវាមកគឺវាមាន load ទាំង window តូចមួយឲ្យយើងចូលទៅ select coordinate system អញ្ចឹងយើងចុច select from library អញ្ចឹងនៅក្នុង library នេះបើសិនជាបងប្អូនថ្មីគឺអត់មានដូចខ្ញុំនេះទេអញ្ចឹងយើងអាចចូលទៅ library ហើយចូលទៅ projected coordinate system នេះតបមកយើងយក UTM នេះសម្រាប់ស្រុកខ្មែរគឺយើងប្រើ WGS 84តែនៅក្នុងនេះអត់តាន់ឃើញនៅនេះគឺយើងត្រូវការចូលទៅ UTM នេះមួយទៀតតបមក WGS 84បាទតបមកយើងរើសឲ្យត្រូវរបស់យើងមកគឺ UTM 84048N នេះបាទអញ្ចឹងពេលយើងចុចលើ coordinate ហ្នឹងគឺវា load ចេញមកគឺមានអេក្រង់នេះគឺមានព័ត៌មាននៅក្នុងហ្នឹងហើយវាជា matrix បាទ unit របស់វាគឺ matrix ហើយយើងចុច OK មកតបមកគឺព័ន្ធ coordinate របស់យើងរបស់ file យើងហ្នឹងគឺកំណត់ទៅ UTM 84048N ហ្នឹងហើយបាទអញ្ចឹងយើងចុច close មកអញ្ចឹង OK យើងបានកំណត់រួចហើយទីមួយទៀតថាយើងបើកមកភ្លាមយើងនៅក្នុង OpenRoad modeling នេះយើងរកអត់ឃើញអត់ឃើញមានកន្លែងយើងកំណត់បានទេដោយសារវាដាក់នៅក្នុង tab ឬក៏ panel ផ្សេងគ្នាអ
ចឹងដើម្បីហៅ coordinate system មកបានយើងចុចកន្លែងនេះចុច search មកចឹងយើងក៏សេ shortcut វាមកបាទ call out នេះវា load ចេញមកហើយចឹងវាប្រាប់ថាវាមកពីណានេះហើយតែមកចូល technical 3D modeling drawing វានៅក្នុង drawing វាអាចចូលទៅ drawing ហើយ utility ហើយនៅក្នុងនេះមាន drawing utility គឺ drawing នេះចឹងយើងអាចចូលតាម search មកនេះបន្ទាប់មកគឺវា load ចេញមកចឹងដោយសារមុនហ្នឹងខ្ញុំបានកំណត់រួចហើយខ្ញុំលុបវិញឥឡូវយើងចូលទៅម្ដងទៀតចុច from library projective coordinate system UTM ទៀត WGX 4ហើយយើងសាកសំបីទីមួយទៀតដែលលឿនឧទាហរណ៍ថាយើងដឹងថាផ្កាបន្តទៀតហ្នឹងនឹងកំណត់យក coordinate នឹងដូចគ្នាអញ្ចឹងយើង right click មកយើង add to favorite អញ្ចឹងនៅពេលដែលយើងបានផ្កាមកក្រោយគឺយើងបានចូលមកកន្លែងនេះនៅក្នុង favorite ឲ្យយើងស្រេចហើយជាងយើងគាត់នៅ select from favorite ចុច OK គឺបានហើយគឺកំណត់ទៅបានហើយអញ្ចឹង file របស់យើងគឺកំណត់ទៅប្រព័ន្ធ coordinate ដែលយើងចង់បានហើយអញ្ចឹងយើងអាចធ្វើការលើនឹងបានហើយដោយមិនភ័យព្រួយដល់ពេលយើងធ្វើរួចគឺខុស coordinate អីទេបាទអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងហើយសូមអភ័យទោសផងចំពោះការបកស្រាយក៏ដូចជាការរអាក់រអួលនៃការបកស្រាយក្នុងវីដេអូនេះហើយបើលើសលួសដោយប្រការណានោះសូមមេត្តាអធិស្ឋាននិងសូមអរគុណរងចាំទស្សនាវីដេអូក្រោយទៀតបាទសូមជម្រាបលាបាទ